cây group độc phùng pu chấm pu đal sầm sấy bằng cao khang cồn pro khang cồn sấy để chiêm biệt đà bị đá ba tiếng song tờ long tầng buôn chỉ ti group nâng xôm an nhát group đà đom chấm tiêu và đạp nhiều cần để du tầng o tiền ná prom tiếng ở lúc là một ca dây ta con ma từ cô riêng cho bong ở lúc mấy ba tôi thông chân nung sọc tầng o để lúc bàn bắt đầu vật miến được nông ở cả liền đi đôi thay ní chỉ thay môiประกอบ đôi nẹt khátตรึกประกอบ đôi sợi sụt sấy thay chạy dầm bèn cối chỉ thay đò lọ bịch bứtบัดไอ้ประเมียดาบิดาภายคางโกนกลมล้อภายคางโกนกระหม่อมลูกบารีบจอมตะเกิดพิธีมงคลอาปีปีดำใบซ้อมกุมบัตราบัตรบ่อโลกคือโกนเพราะเนียมแนบบันดัดพวงทำมีไอ้บานเต้าจุกุกัวพอบได้ใส่จมูกในกระยามัดจากูเปล่งเกตาแต่งโดยเปล่งกะท้าเกจะเอายังจูบคณีจองออกกุนดารูปทะเลได้พร้อมบักทวีแบดงมวยนี่สำรับบงสันได้ต้นพลุนสันดำอ้อยสงอภายกระนุ่มเลื้งเท้าโอนเนอกระขนองจำตรูดปีนั้นแกจนลองกุมหงเขาก้นลองอ้อยออประสาออกุนได้ยลปรองตามกาสนาชีวิตจงเมียนอ่อนรวมดำนามันจังเคลียนจนสรอลันจอมปูอ่อนทงเทงเลือเวหาส่งปรารถนาจูบรูปอ่อนกรบจินมันจังดาเคลียแต่ชงายถนอมกายดอจาโจรีมันเตอนาดอรับนาบงรู้ในเลือพบภายในไม่เจียสักใครเมียนไงดอใดมันพลิงสัญญาบนหนึ่งเรียสาปิดบงสัจจาเรียสาตกเจียนิรนตัวชีวิตมันอันจังก่อนเนยเมียนโอนมาเนี่ยคันได้จบรอหดออกคนได้ยลโปรจากไอ้เมียเราต้องมีเมียนตาจะจงสาวเมียสลายเมียเราใครนะคนจะเดินไปต่อตั้งนามันจังคลีจนสรอลันจองปูอ่อนทงเทงเลือเวหาส่งปรารถนาจูบรูปอ่อนกรบจินมันจังดาเคลียแต่ชงายถนอมกายดอจาโจรีมันเตอนาดอรับนาบงรู้ในเลือพบภายในไม่เจียสักใครเมียนไงดอใดมันพลิงสัญญาบนหนึ่งเรียสาปิดบงสัจจาเรียสาตกเจียนิรนจนสรอลันจอมปูอ่อนทมเทงเลือเวหาส่งปรารถนาจูบรูปอ่อนกรบจินมันจังดาเคลียแต่ชงายถนอมกายดอจาโจรีมันเตอนามาบงรู้ในเลือพบภายในไม่เจียสักใครเมียนไงดอใดมันเพลงสัญญาบนหนึ่งเรียสา
ពាក្យបងសច្ចារក្សាទុកជានិរន្តរ៍បាទក៏មានកិច្ចអរតនីព្រះសង្ឃចម្រើននៅព្រះបរិត្តពុទ្ធមន្តជាពុទ្ធជ័យមង្គលបាត់អីថ្ងៃនេះព្រះមេដាបិតាផ្នែកខាងកូនកំឡោះដែលមានលោកភួងសំអល់និងអ្នកស្រីពៅស្រីអូនលោកម៉ាត់មាននិងអ្នកស្រីឈុនមុំលោកបានរៀបចំនៅកិច្ចពិធីមង្គលអាពាហ៍ពិពាហ៍ដើម្បីផ្សំគុំបុត្រាបុត្រីរបស់លោកគឺកូនប្រុសនាមអ្នកបណ្ឌិតភួងថមមីឲ្យបានទៅជាគូគភ័ព្វនិស្ស័យជាមួយនឹងកញ្ញាម៉ាត់លីសាជាគូស្វាមីភរិយាជាគូជីវិតមិត្ត100ឆ្នាំឲ្យកូនមានខណ្ឌស្លាកញ្ញាសំពះតាមលំអានប្រពៃណីដែលហៅថាម៉ែទុកឪពុកដាក់គណៈពេលនេះលោកមានសទ្ធាជ្រះថ្លាបានអរតនាព្រះសង្ឃ4ព្រះអង្គដើម្បីចម្រើននៅព្រះបរិត្តពុទ្ធមន្តជាពុទ្ធជ័យមង្គលប្រុសព្រំចម្រើនសិរីសួស្តីដល់គូស្វាមីភរិយាទាំងពីរដូច្នេះខ្ញុំក្នុងចិត្តណាកូនណាបូជាសក្ការៈដល់គុណបរតនត្រ័យព្រះពុទ្ធពធព្រះសង្ឃលោកមានអំណាចមានដៃជះក៏សូមឲ្យកូនមានអំណាចមានដៃជះឈ្នះទុក្ខឈ្នះសោកឈ្នះរោគឈ្នះភ័យឧត្តបាតចង្រៃបោវាជាឆ្ងាយសិរីសួស្តីឡើងបនឡើងសក្តនៈទុនិតិសុខសប្បាយរហូតទៅថ្ងៃអនាគតណាកូនណាដល់ពពួកទេវតាសកទេវរាជជាស្ដេចនៃទេវតាសូមឲ្យលោកបើកនៅពលាជ័យកូនប្រុសស្រីមេដាបេដាអភិសេកទានជ័យអុចទានពលាសូមឲ្យកូនមានពលិសុភមង្គលកើតមានចាប់តាំងពីពេលនេះថ្ងៃនេះតទៅជ័យយោសុខាលាភោសទ្ធីគូព្រេងគេតាតែងដូចព្រេងកថាគេចាឲ្យយើងជួ
បើកទ្វារបែរដងមួយនេះសម្រាប់បងសន្តីតនភ្លុនសណ្ដំឲ្យស្ងប់ហើយក្រោយរំលឹងថាអូននៅក្រោយខ្នងចាំត្រួតពីនិនកែចន្លងកំហុងខុសកន្លងឲ្យល្អប្រសើរអរគុណដែលយល់ព្រមតាមការស្នើជីវិតចង់មានអូនរួមដំណើរមិនចង់ឃ្លានចិនស្រឡាញ់ចំពោះអូនធំធេងលើវេហាសងប្រាថ្នាជួបគ្រប់អូនគ្រប់ជានមិនចង់ដើរឃ្លាតទៅឆ្ងាយថ្នមកាយដល់ចាចូលរៀងមិនទៅណាដរាបណាបងរស់នៅលើភពផែនដីមេជាសក្ខីគ្មានថ្ងៃដល់ដៃមិនភ្លេចសន្យាបងនឹងរក្សាពីបងសច្ចារក្សាទុកជានិរន្តរ៍ตัวชีวิตมันอันจ้องก่อนเนิ่มมีนโอนมาแนง ជានិស័យឲ្យពួកយើងបានស្គាល់គ្នាអរគុណពេលវេលាកំណត់ឲ្យคล้ายជាស្នេហាជួបគ្នាដំបងជានាងដតៃតែហាក់ដូចវាសនាតាំងតែងchờឲ្យបានជាគូតាំងពីថ្ងៃបងឈានចូលក្នុងជីវិតអូនក្តីសុខក្នុងបេះដូងមានបងតែងតែនៅក្បែរស្រីតួស្នេហាយើងសាមញ្ញធម្មតាមិនអស្ចារ្យតែមានន័យមានតម្លៃក្នុងជីវិតអូនយើងធ្លាប់សន្យាសម្រេចបំណងប្រាថ្នាដែលធ្លាប់សញ្ចារួមគ្នាជាស្នេហាសាមញ្ញធម្មតាជាស្នេហ៍ដែលអូនប្រាថ្នាស្នេហាបងផ្ដល់ឲ្យស្រី
ខ្ញុំបាទនិងភរិយាព្រមទាំងក្រុមគ្រួសារសូមគោរពអរគុណដល់អាយដាមលោកជំទាវលោកអុកញ៉ាលោកស្រីអ្នកនាងកញ្ញាអ៊ំពូមីងយាយតាភ្ញៀវកិត្តិយសក៏ដូចជាពួកម៉ាក់ទាំងអស់ដែលបានចូលរួមពិធីអាពាហ៍ពិពាហ៍របស់ខ្ញុំនិងភរិយានៅឈុកមាស Wedding Hall 2ខ្ញុំបាទនិងភរិយាសូមគោរពជូនពរដល់អាយដាមលោកជំទាវលោកអុកញ៉ាលោកស្រីអ្នកនាងកញ្ញាអ៊ំពូមីងយាយតាជួបតែពុទ្ធពរប្រការទាំង4គឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លីឃ្លាឡើយសូមអរគុណរូបស្រីឲ្យអូនទាំងពីរប្រថ្លៃគ្មានថ្ងៃអូនប្រែទៅណាអូនសូមសច្ចាប្រាថ្នាតែស្នេហ៍មួយនេះសម្រួលក្បែរបងនោះសូមថ្ងៃអស់ជីវីមួយវិនាទីក៏អូនមិនប្រែស្មោះមិនដែលវិវេហើយឆ្លងអបសាំងយ៉ាងណាឲ្យតែមានដងក្បាលឲ្យតែមានដងក្បែរអូនបេះដូងកងក្ដៅ